ចង្ក្រានល្អចំនួនទី1ជាផលិតផលលេខ1របស់ប្រទេសថៃដែលមានគុណភាពខ្ពស់និងផ្ដល់ការធានាលើគុណភាពរហូតដល់5ឆ្នាំក្បាលបញ្ចេញភ្លើងរបស់ចង្ក្រានល្អផលិតពីស្ពាន់ដែលអាចប្រើប្រាស់បានលើសពី5ឆ្នាំចំណែកឯជើងទម្រឆ្នាំងធ្វើពីដែកថែបរឹងមាំធន់និងអាចប្រើប្រាស់បានលើសពី6ឆ្នាំសុវត្ថិភាពខ្ពស់របស់ចង្ក្រានល្អត្រូវបានភ្ជាប់មកជាមួយធុងហ្គាសសុវត្ថិភាពនិងក្បាលអូតូការពារការផ្ទុះឆេះបាន 100% បច្ចេកទេសបញ្ឆេះភ្លើងរបស់ចង្ក្រានល្អចំនួនទី1នេះដំណើរការដោយប្រព័ន្ធម៉ាញេតូបច្ចេកវិទ្យាខ្ពស់ដែលមិនបង្កឲ្យមានការឆាប់ឆេះឬការរញ្ច្រានកម្រិតភ្លើងខុសប្រក្រតីឡើយចង្ក្រានល្អផ្ដល់សេវាបងរំលឹករហូតដល់មួយឆ្នាំនិងគ្រប់ទីកន្លែងជ្រើសរើសយកចង្ក្រានល្អដើម្បីជីវិតរីកចម្រើន